Suga ប្រាប់ពីអាយុចង់ចូលនិវត្តន៍ឈប់ច្រៀងធ្វើឲ្យអ្នកគាំទ្រចំហមាត់គ្រប់គ្នាកាលពីថ្មីៗនេះសមាជិកក្រុមចម្រៀង BTS គឺ Suga បានធ្វើកម្មវិធីជំនួបអ្នកគាំទ្រនិងបាននិយាយពីរឿងរ៉ាវនៅក្នុងចិត្តមួយចំនួនព្រមទាំងគម្រោងសម្រាប់ពេលអនាគតផងដែរការធ្វើជំនួបអ្នកគាំទ្រនេះដែរធ្វើឡើងបន្ទាប់ពីការប្រគំតន្ត្រីទេសចរជោគជ័យនៅប៉ៃខាងអាមេរិកអ្វីដែលធ្វើឲ្យអ្នកគាំទ្រមានការភ្ញាក់ផ្អើលគឺតារាចម្រៀងប្រុសវ័យ 30 ឆ្នាំរូបនេះបាននិយាយរំលឹកទៅដល់អាយុដែលខ្លួនចង់ចូលនិវត្តន៍ឈប់ច្រៀង លោកនឹងបន្តច្រៀងនៅលើឆាករហូតដល់លោកមានអាយុខ្ទង់60ឆ្នាំឯណោះមែនទែនទៅដោយសារតែមានភាពល្បីល្បាញនៅទទួលបាននឹងការគ្រប់គ្រងយ៉ាងខ្លាំងប៉ុន្តែអ្នកគ្រប់គ្រងពិតជាមិនចង់ឲ្យស៊ូហ្គានិងសមាជិកក្រុម BTS ផ្សេងៗទៀតចូលនិវត្តន៍នោះឡើយជាពិសេសសំណូមពរឲ្យនៅបន្តច្រៀងនិងសម្ដែងលើឆាតតន្ត្រីដល់ទីបញ្ចប់តែម្ដងតែជាការឆ្លើយតបស៊ូហ្គាបានលើកឡើងថាលោកសុំពេលវេលាខ្លះសម្រាប់ព្រោះលោកមិនអាចកាត់មីក្រូឡើយប្រសិនបើមានអាយុចាស់ពេកដូច្នេះលោកនឹងនៅច្រៀងដល់ត្រឹមអាយុ60ឆ្នាំ គួររំលឹកថាស៊ូហ្គាហាក់មានភាពមមាញឹកខ្លាំងមួយរយៈចុងក្រោយនេះបន្ទាប់ពីលោកបានបញ្ចេញចម្រៀងថ្មីនិងធ្វើការប្រគំតន្ត្រីទេសចរក្រៅពីការប្រគំតន្ត្រីទេសចរនៅប៉ៃខាងអាមេរិករួចស៊ូហ្គានឹងបន្តទៅខាងប៉ៃអាស៊ីវិញម្ដងរួមមានកូរ៉េខាងត្បូងឥណ្ឌូនេស៊ីសិង្ហបុរីជប៉ុននិងថៃជាដើម